សួស្តីបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាចាថ្ងៃនេះគ្នាខ្ញុំចេញមេនុយថ្មីគឺបាយមាន់ហៃណាំធ្វើជាលើកដំបូងហ៎បងប្អូនមានអីបងប្អូនឆ្ងាញ់តាហើយតំណងទៀតហើយងាយងាយបងប្អូនតោះមកមើលគ្រឿងផ្សំទាំងអស់គ្នាចាជាដំបូងនាងយើងអត់អត់បានគឺមាន់ចាខ្ញុំមានមាន់ស្រែមកចំហៀងហើយអញ្ចឹងហើយយើងក៏ដាំទឹកដាំទឹកហ្នឹងមិញខ្ញុំភ្លេចថតបងប្អូនអត់បានថតដល់យើងដាក់ខ្ញី ហើយម្ដេងហើយស្លឹកអឺស្លឹកខ្ទឹមបងប្អូននេះនិយាយអត់ចង់ចេញហើយយើងបងចូលទៅពេលដែលពុះហើយយើងក៏យកមាន់យើងដាក់ចុះដាក់ឡើងណាអំបិលទៅអំបិលមកខ្ញុំមើលខ្ញុំធ្វើតាមគេដែរបងប្អូនខ្ញុំមិនមែនជាអ្នកជំនាញអីទេបើបងប្អូនជំនាញអីខុសឆ្គងអីជួយប្រាប់បន្ថែមផងបងប្អូនចាហើយនាងខ្ញុំក៏គ្របទុកវិញទុករយៈពេល20នាទី20នាទីនឹងដាក់ឲ្យមាន់យើងរៀងឆ្អិនណាព្រោះខ្ញុំមកធ្វើមាន់ច្រើនទេដោយសារខ្ញុំញ៉ាំអត់អស់ខ្ញុំតែ4នាក់គ្រួសារដល់ពេលអញ្ចឹងយើងញ៉ាំមកល្មមទៅបាយអាហារពេលព្រឹកក៏យើងអត់ចាំបាច់នេះច្រើននេះហើយក៏ឆ្អិនឆ្អិនហើយយើងក៏មកលាងកបងប្អូនលាងក4 5ទឹកណាសម្រាប់ខ្ញុំលាងតែ3ទឹកឯងអត់លាងច្រើនទេដោយសារបាយកស្រែយើងលាងច្រើនអស់ជាតិចឹងណាហើយនាងខ្ញុំក៏មកដាក់លើឆ្នាំងចង្ក្រានវិញដាក់ហើយយកអាទឹកមាន់ស្ងោយើងមាន់ស្ងោមាន់មិញហើយយើងយកមកដាំបាយដាំបាយហើយយើងកូរវាកូរទៅឲ្យវាចូលចេញជាពណ៌លឿងឲ្យស្អាតណាចាអញ្ចឹងយើងងាកមកមើលគ្រឿងក្រៅរបស់យើងវិញគ្រឿងក្រៅរបស់យើងហ្នឹងគឺមានមាន់មានជ្រក់មានទឹកសក់មានអីចឹងទៅហើយជ្រក់អឺជ្រក់ល្ហុងរបស់ខ្ញុំហ្នឹងខ្ញុំធ្វើពីវីដេអូមុនហើយបើបងប្អូនចង់ដឹងបងប្អូនអាចទៅចុចមើលវីដេអូធ្វើជ្រក់របស់នាងខ្ញុំបានចឹងណាចាមុខម្ហូបមួយហ្នឹងឃើញអីស្រួលស្រួលងាយងាយបងប្អូនអត់ពិបាកធ្វើទេហើយក៏ងាយធ្វើហើយក៏ក៏ញ៉ាំឆ្ងាញ់ដែរខ្ញុំគិតថាវាពិបាកធ្វើតែក៏ពិតអត់ពិបាកទេគ្រាន់តែយើងយកតែមាន់ស្ងោនឹងយើងខ្ជិលពងកុំឲ្យវាមានខ្លាញ់មានអីច្រើនណាចាមុខម្ហូបមួយនេះក៏បានមួយចានទាំងព្រឹកតែម្ដងបងប្អូនមុនទៅប្តីទៅធ្វើការអញ្ចឹងណាយើងធ្វើឲ្យប្តីញ៉ាំហើយកូនកូនញ៉ាំថ្ងៃហ្នឹងថ្ងៃសម្រាប់ប្តីខ្ញុំគាត់អត់សម្រាប់គាត់ក៏ធ្វើការអញ្ចឹងទឹកត្រីកោះកុងខ្ញុំមានវីដេអូមុនដែរបងប្អូនអាចឆែកមើលបានទឹកត្រីកោះកុងខ្ញុំនេះគឺទឹកត្រីប្រចាំតកូលរបស់ខ្ញុំហ្មងចានេះចានកូនបើខ្ញុំគាត់ញ៉ាំគាត់ថាមើលសួរគាត់ថាឆ្ងាញ់ទេកូនជាមួយគាត់ឆ្លើយអឺឆ្ងាញ់ ជាមួយគេឲ្យមួយដៃហ្នឹងហើយបើយើងទៅទិញញ៉ាំនៅក្រៅក៏មិនមែនថោកដែរបងប្អូនមួយចានក៏15,000ដែរសំខាន់យើងទិញមាន់មួយអស់35,000យើងញ៉ាំបាន2ដងអញ្ចឹងណាព្រោះមួយចំហៀងយើងញ៉ាំបានអាហារពេលព្រឹកអឺមួយចំហៀងទៀតយើងទុកស្ងោរជ្រក់ពេលល្ងាចឃើញអត់30000បាន2ដងណាបងប្អូនចាអរគុណជម្រាបលាបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូនេះខ្ញុំពីដើមដល់ចប់ជួយ follow page ម្នាក់មួយផងស្រួលនាងខ្ញុំធ្វើវីដេអូតទៀត bye bye ជម្រាបលា។